drop it. ដែលខ្ញុំសំណាងម្លេះរបស់កបបលុយយើងសំណាងណាស់អ៊ំអើហៅបងហើយកំប្រៅពាក្យពួកយើងព្រោះខ្ញុំជាអ្នករកបានអញ្ចឹងហើយជារបស់ខ្ញុំយូគ្មានចំណាយទេអេមិនមកកាន់កបបលុយខ្ញុំចង់ចាំមែនពួកយើងខ្ញុំប្រដឹងពួកយើងសោយហើយកំប្រាប់ពីថាពួកយើងព្រោះមីគ្មានចំណាយទេអញ្ចឹងខ្ញុំទៅមុនហើយខាងលោរត់លឿនកុំអីអញ្ចឹងហ៎ទីនេះមកពីណាទៅហេតុធំម៉េចដើរមកមិញណាស្មានទៅរើបានកបបលុយតែប៉ិតកបបគេសោះពីគេដាក់ឃ្យូភ្នែកអាឆៅអញ្ចឹង1500បោះឆ្អិន1000អូវាមិនដែរណាទិញนมឲ្យយុទ្ធស្ងោទៀតទេខាត់អស់អស់ហើយកោករីម្លេះមានប៉ុណ្្នឹងហើយធ្វើអីចាំជុំហ្នឹងអូនិយាយដើមគេនិយាយដែរមែនតើនិយាយដើមគេដូចមុននេះចាពួកយើងឥឡូវក៏ទៅរោស៊ីទេអឺនិយាយអញ្ចឹងអ្នកនីអ្នកយ៉ារោស៊ីអីក៏មានលឺម្លេះអូជួយប្រាំទិញមើលឯងក៏ចង់ដឹងដែរនេះឯងទៅទិញដីដូចត្បូងខ្មុំកាលលោកមុនណអញទិញដីនៅត្បូងខ្មុំអញប្រមូលទៅមិនទៅទេអញទិញបានរបស់5 plong ណោះទៅពេលលក់ទៅវិញចំណេញណាហើយមនុស្សសម្រុកទៅទិញអក្រក់លក់ឲ្យវ៉ាន់អីក៏ដាច់ដែរអុយណៅអញទៅរត់ទៅមកកន្លែងមើលឯងក៏ចង់បានមកកន្លែងដែរអឺចាំស្អែកចាំឯងជូនទៅតែសង្ស័យទៅអស់ទេអាភ្លាមភ្លាមមិនចង់ឯងស្អែកចង់ប្រមូលបងទីទៅដែរណាគេបងទីអូនេះដែលថាមិញឯងចង់លក់កបបលុយមកញ៉ោឆ្លាមស្អែកយើងជូននឹងផលទៅក្នុងខ្មុំយើងចង់កែមកកែមកបន្តិចមិនដែរអូអញមិនកែអីទេកែតែជ្រុយទៅបានអាភ្លើជ្រុយហុងសុយតែបើយើងកែពីក្រោមឡើងមកលើបានដែរឲ្យវាឡងតាមជ្រុយមានលុយធ្វើអីក៏សមដែរហើយណាមួយក៏លោកបានជប់អូថ្មីឲ្យកន្លែងផងអូបហានសោះទៅនឹងផលអើគេធ្វើផ្ទះពេញហើយដៅហើយហើយអញនាំមកមកទេយកស្ដាយណាស់នេះអើយនោះនេះផលអីមើលក៏ធ្វើផ្ទះឡើងណែនោះហើយហ្នឹងក៏ទៅលឿនណាស់នេះណែដីក្បែរទីរំខែតខ្ញុំពពោះមកតែងមិនតែងទេនេះផលអញខូចយើងក៏ធ្វើផ្ទះឡើងពេញបើខ្ញុំវិញមិនខ្វល់ទេតែងសក់បង5លោទៀតនេះផលទៅលេសុបាក់នឹងមុតណាសុតែមនុស្សល្ងាចឡើងគេមកលេងឲ្យប្រងព្រៀតមែនឯងជួយខ្ញុំទៅមើលតិចមើលអូតោះតោះតោះឃើញនេះណផលលងឹកឡើងមនុស្សមកលេងច្រើនណាណផលខ្ញុំទិញដីនៅត្បូងខ្មុំនេះត្រូវបោអើយមិញខ្ញុំនាំមិញអញទៅមកទៅលើស្បាត់នោះស្អាតណាអូតោះអញទៅមកមើលអូស្អាតណាអូស្អាតម្លេះញាមមិនដាល់ឯងមិញអូយស្អាតអើយខ្ញុំថាស្អាតស្អាតហើយអូយណផលអើយបើសិនជាមានកម្រងថ្មីរបស់ក្រុមហ៊ុនសូសេតមានតែវេលាមានដីលោខ្ញុំនឹងទិញភ្លាមមានលៃណានៅត្បូងខ្មុំយើងហ្នឹងម្ដងណាតោះទៅជាមួយខ្ញុំចាប់បើកហើយលោកណានឹងទទួលបានការចុះតម្លៃ 8% បើចុះតម្លៃ 8% គេបង់មិនអីមិនឯងលក់ស្អាតបង់ចាប់ពី250ដុល្លារក្នុងមួយខែម៉ែទិញទៅយើងក៏ទិញដែរគម្រោងល្អយ៉ាងនេះអ្នកលក់មានប្រភេទផ្ទះអីខ្លះមានវិឡាផ្លោះវិឡាទឿនឹងសតហោខ្ញុំមកដឹងតែញ៉ៃហើយចុះលេចោអត់ឲ្យអូនឯងអត់ឲ្យមីងឯងអូនមានអីលោលូអេដីលោក៏មានដែរកំពុងតែមានការបញ្ចុះតម្លៃយោទៀត
បើចង់បានដីលោផ្ទះល្វែងសតហោវិឡាទឿវិឡាផ្លោះតាក់តងតាមលេខទូរស័ព្ទ0887738ដើម6 7 0963562និងខ្សែទៀត078513អារឿងតែញ៉ែដឹងអាតែញ៉ៃហើយតែជូនមីងកុំឲ្យដីកន្លែងសាងសង់ផ្ទះតិចមើលអូយអូយគេមកគ្រឹងមែនតែញ៉ានេះតែញ៉ពេញបានមុនគេល្អមានអីពិសេសទៀតអត់រត់តែពិសេសទៀតនោះនៅជាប់ប្រាសាងចិត្តស្ពានសីឆ្លងស្ពានគីសនាដល់ទីរំខែកំពង់ចាំងនិងនៅជាប់សន្តាគារសុវណ្ណភូមិក្បែរមាត់ទន្លេជាប់ស្ពានគីសនាអូយបងបងទីតាំងល្អណាស់បើមិនតែញក៏មើលមកប្រយ័ត្នស្ដាយក្រោយនិយាខ្ញុំមិនតែញខ្ញុំមកក៏តែញដែរអើយចង់បានវិឡាបែបស៊ីវិឡាយទំនើបទាន់សម័យជាប់មាត់ទន្លេយើងនោះខលលឿនមកតើមានកាប់ជិតកន្លែង 8% មកខលមុននឹងចុះលឿនទៀតបងបងជាប់ស្ពានគីសនាយើងនោះនៅខេត្តត្បូងឃ្មុំណាស់នោះអួយគម្រោងគេល្អណាស់មែនណាអ្នកនេះនាយានាយឯងទៅមុនណាខ្ញុំមានការសួរអ្នកលក់អន្តីខ្ញុំសួរដែរ